តកតងទៅនឹងស្ថានភាពនៅអាហ្វហ្គានីស្ថានវិញអាមេរិកនិងសម្ព័ន្ធមិត្តបានប្រាប់ពលរដ្ឋកុំឲ្យធ្វើដំណើរទៅប្រលានយន្តហោះក្រុងកាប៊ូលឲ្យសោះដោយសារតែមានការគំរាមកំហែងភេរវកម្មការទាញសញ្ញាអាសន្ននៅថ្ងៃប្រហ័សនេះបានកើតឡើងនៅពេលដែលកងទ័ពលោកខាងលិចប្រញាប់ប្រញាល់ជំលះពលរដ្ឋនិងប្រជាជនអាហ្វហ្គានីស្ថានឲ្យបានមុនពេលផុតកំណត់នៃការដកកងទ័ពនៅថ្ងៃទី31 ខែសីហាខាងមុខដូច្នេះតើអ្វីទៅជាការគំរាមកំហែងនៅអាកាសយានដ្ឋានក្រុងកាប៊ូលយើងមានបទអន្តរាគមន៍ពីអង្គកំអនចាស់ជម្រាបសួរកំអនជម្រាបសួរភារីចាកំអននៅថ្ងៃប្រហ័សនេះសហរដ្ឋអាមេរិកហើយនិងសម្ព័ន្ធមិត្តបានប្រាប់ពលរដ្ឋរបស់ខ្លួនឲ្យចាក់ចេញឲ្យបានឆាប់ពីតំបន់ប្រលានយន្តហោះទីក្រុងកាប៊ូលព្រោះតែមានការគំរាមកំហែងភេរវកម្មអញ្ចឹងតើប្រទេសលោកខាងលិចដែលដឹកមុខដោយអាមេរិកនឹងបាននិយាយអ្វីខ្លះអំពីការគំរាមកំហែងភេរវកម្មនេះកំអនភារីសហរដ្ឋអាមេរិកហើយនិងសម្ព័ន្ធមិត្តមានដូចជាអូស្ត្រាលីនិងអង់គ្លេសបានប្រាប់ពលរដ្ឋរបស់ពួកគេឲ្យចាក់ចេញជាប្រញាប់ពីតំបន់ប្រលានយន្តហោះក្រុងកាប៊ុលនៅខណៈពេលដែលមនុស្សចំនួនរាប់ពាន់នាក់កំពុងបន្តព្យាយាមចាក់ចេញពីទឹកដីអាហ្វហ្គានីស្ថានតាមរយៈប្រលានដែលជាច្រកចេញតាមផ្លូវអាកាសតែមួយគត់ការប្រកាសអាសន្នត្រូវបានធ្វើឡើងនៅថ្ងៃប្រហ័សនេះនៅបន្ទាប់ពីប្រធានាធិបតីអាមេរិកលោក Joe Biden បានប្រមានអំពីការគំរាមកំហែងភេរវកម្មដែលជាការវាយប្រហារពីសំណាក់ក្រុមសកម្មប្រយុទ្ធដែលមានទំនាក់ទំនងជាមួយនឹងក្រុមអង្គការរដ្ឋអ៊ីស្លាមនៅក្នុងសេចក្តីជូនដំណឹងមួយដែលចេញផ្សាយកាលពីល្ងាចថ្ងៃពុធម្សិលមិញនេះស្ថានទូតអាមេរិកនៅក្នុងទីក្រុងកាប៊ុលបានណែនាំដល់ពលរដ្ឋអាមេរិកឲ្យជៀសវាងធ្វើដំណើរទៅប្រលានយន្តហោះនិងបានប្រាប់ក្រុមអ្នកដែលកំពុងតែនៅច្រកទ្វារប្រលានឲ្យចាក់ចេញពីទីនោះជាបន្ទាន់ស្ថានទូតអាមេរិកបានលើកឡើងអំពីការគំរាមកំហែងផ្នែកសន្តិសុខក៏ប៉ុន្តែមិនបានប្រាប់ព័ត៌មានអ្វីលើសពីនេះនោះទេប្រទេសអង់គ្លេសនិងអូស្ត្រាលីវិញក៏បានចេញសេចក្តីណែនាំស្រដៀងគ្នានឹងអាមេរិកដែរដោយប្រាប់ពលរដ្ឋរបស់ពួកគេដែលនៅតំបន់ប្រលានយន្តហោះកាប៊ុលឲ្យចាក់ចេញទៅរកកន្លែងដែលមានសុវត្ថិភាពដោយហេតុថាការគំរាមកំហែងភេរវកម្មគឺធ្ងន់ធ្ងរខ្លាំងនិងអាចកើតមានឡើងក្នុងពេលដ៏ខ្លីក៏ថាបានទន្ទឹមនេះទីក្រុងឡុងបានប្រកាសដែលថាប្រសិនបើអ្នកណាអាចចាក់ចេញពីអាហ្វហ្គានីស្ថានដោយសុវត្ថិភាពតាមរយៈមធ្យោបាយផ្សេងនោះពួកគេគួរតែធ្វើដូច្នោះភ្លាមៗកុំបង្អែបង្អង់រងចាំយូរឲ្យសោះនៅត្រង់ចំណុចនេះគួរបញ្ជាក់ជូនដែរភារីថាចាប់តាំងពីទីក្រុងកាប៊ុលធ្លាក់ចូលក្នុងកណ្ដាប់ដៃពួកតាលីបង់កាលពីថ្ងៃទី15 ខែសីហាមកមានមនុស្សជាច្រើនភ័យខ្លាចនិងបានព្យាយាមធ្វើដំណើរទៅកាន់ប្រលានយន្តហោះទីក្រុងកាប៊ុលដើម្បីរត់គេចចេញពីរបបគ្រប់គ្រងរបស់តាលីបង់កាត់មកទល់នឹងពេលនេះសហរដ្ឋអាមេរិកហើយនិងសម្ព័ន្ធមិត្តបានដឹកជម្លៀសជនបរទេសហើយនិងជនជាតិអាហ្វហ្គានីស្ថានចំនួន79,000 នាក់ហើយចេញពីអាកាសយានដ្ឋានទីក្រុងកាប៊ុលក្នុងប្រតិបត្តិការជម្លៀសអាកាសដែលគេចាត់ទុកថាជាប្រតិបត្តិការជម្លៀសដ៏ធំបំផុតនិងមានគ្រោះថ្នាក់បំផុតមួយក្នុងប្រវត្តិសាស្ត្រភារីចាកំអនប៉ុន្តែតើអ្វីទៅជាការគំរាមកំហែងភេរវកម្មរបស់ក្រុមរដ្ឋអ៊ីស្លាមនៅអាហ្វហ្គានីស្ថាននឹងហើយតើការគំរាមកំហែងហ្នឹងគឺវាធ្ងន់ធ្ងរកម្រិតណាទៅមន្ត្រីទីក្រុងវ៉ាស៊ីនតោននិយាយថាប្រលានយន្តហោះទីក្រុងកាប៊ុលដែលមានកងកម្លាំងទ័ពបរទេសចំនួនរាប់ពាន់នាក់ដឹកមុខដោយសហរដ្ឋអាមេរិកហុំព័ទ្ធដោយប្រជាជនអាហ្វហ្គានីស្ថានដ៏ច្រើនកំពុងតែស្ថិតនៅក្រោមការគំរាមកំហែងខ្ពស់ណាស់ពីក្រុមរដ្ឋអ៊ីស្លាមជ្រុលនិយមមួយដែលមានឈ្មោះថាខូរ៉ាសានសេចក្តីព្រមានពីការគំរាមកំហែងភេរវកម្មរបស់អាមេរិកអង់គ្លេសនិងអូស្ត្រាលីនេះបានជំរុញឲ្យក្រុមមនុស្សដែលប្រមូលផ្ដុំគ្នាជាច្រើនកកកុញនៅតំបន់ប្រលានយន្តហោះកាប៊ុលចាក់ចែងទៅទីកន្លែងដែលមានសុវត្ថិភាពជាងមុនដោយខ្ញុំបានលើកឡើងពីមុននេះបន្តិចហើយភារីថាក្រុមប្រទេសលោកខាងលិចដែលដឹកមុខដោយសហរដ្ឋអាមេរិកបានលើកឡើងពីការគំរាមកំហែងភេរវកម្មក៏ប៉ុន្តែពួកគេមិនបានផ្ដល់ព័ត៌មានលម្អិតជាក់លាក់ណាមួយអំពីការគំរាមកំហែងនេះនោះទេក៏ប៉ុន្តែបើតាមខ្ញុំស្ដាប់បានលោកប្រធានាធិបតីអាមេរិក Joe Biden និយាយកាលពីថ្ងៃអាទិត្យកន្លងទៅថ្មីនេះក្រុមរដ្ឋអ៊ីស្លាមជ្រុលនិយមខូរ៉ាសាននេះគឺជាសត្រូវសួរពូជរបស់ពួកតាលីបង់ហើយពួកគេទាំងសងខាងសុទ្ធតែមានប្រវត្តិធ្លាប់វាយប្រយុទ្ធគ្នាទៅវិញទៅមកដូច្នោះហើយទើបលោក Joe Biden ថាកងទ័ពអាមេរិកហើយនិងសម្ព័ន្ធមិត្តព្រមទាំងជនស៊ីវិលស្លូតត្រង់ទាំងជនបរទេសនិងជនជាតិអាហ្វហ្គានីស្ថានដែលមានវត្តមានជារៀងរាល់ថ្ងៃនៅឯប្រលានយន្តហោះកាប៊ុលប្រឈមទៅនឹងហានិភ័យនៃការវាយប្រហារពីពួករដ្ឋអ៊ីស្លាមខូរ៉ាសាននេះណា
យន្តហោះយោធាមួយចំនួនរបស់ក្រុមប្រទេសលោកខាងលិចដែលហោះដឹកមនុស្សចេញពីប្រលានក្រុងកាប៊ុលក្នុងរយៈពេលប្រមាណថ្ងៃចុងក្រោយនេះត្រូវបានគេមើលឃើញថាបានបាញ់ពន្លឺភ្លើងដើម្បីបន្លំមីស៊ីលកុំឲ្យចាប់ទីតាំងយន្តហោះបានភារីចាក់កំអននិយាយអញ្ចឹងតើពួករដ្ឋអ៊ីស្លាមខូរ៉ាសានហ្នឹងគឺជាអ្នកណាគេដែរហើយតើពួកគេហ្នឹងធ្លាប់បានបើកការវាយប្រហារអ្វីខ្លះកាលពីពេលកន្លងទៅក្រុមរដ្ឋអ៊ីស្លាមខូរ៉ាសានត្រូវបានគេស្គាល់ឈ្មោះដែរថា ISK ឬក៏ ISIS-K ខូរ៉ាសានគឺជាឈ្មោះប្រវត្តិសាស្ត្រសម្រាប់តំបន់ដែលសប្តាហ៍នេះមានផ្នែកខ្លះនៅក្នុងប្រទេសប៉ាគីស្ថានអ៊ីរ៉ង់អាហ្វហ្គានីស្ថាននិងនៅអាស៊ីកណ្ដាលរដ្ឋអ៊ីស្លាមខូរ៉ាសានត្រូវបានបង្កើតឡើងដំបូងគេក្នុងឆ្នាំ2015នៅពេលដែលអង្គការរដ្ឋអ៊ីស្លាមឬក៏ក្រុមជ្រុលនិយម ISIS បានព្យាយាមពង្រីកវិសាលភាពភូមិសាស្ត្ររបស់ខ្លួនហួសចេញពីប្រទេសអ៊ីរ៉ាក់ហើយនិងប្រទេសស៊ីរីក្រុមរដ្ឋអ៊ីស្លាមខូរ៉ាសាននេះត្រូវបានបង្កើតឡើងនៅខេត្ត Nangarhar ភាគខាងកើតប្រទេសអាហ្វហ្គានីស្ថានក្នុងខែមករាឆ្នាំ2015ពួកគេបានទាក់ទាញនិងជ្រើសរើសអ្នកចូលរួមយ៉ាងសកម្មជាពិសេសបណ្ដាជនដែលរត់ចោលស្រុកបណ្ដាជនដែលរត់គេចចេញពីការគ្រប់គ្រងរបស់ក្រុមតាលីបង់និងក្រុមអ្នកដែលមិនសប្បាយចិត្តនឹងបរាជ័យរបស់មេដឹកនាំទីក្រុងកាប៊ុលក្នុងសមរភូមិទល់ជាមួយនឹងទាហានតាលីបង់បើយោងទៅតាមមជ្ឈមណ្ឌលសិក្សាយុទ្ធសាស្ត្រនិងអន្តរជាតិដែលហៅកាត់ថា CSIS ពួកអ៊ីស្លាមខូរ៉ាសានទទួលបានការគាំទ្រពីក្រុមរដ្ឋអ៊ីស្លាមនៅអ៊ីរ៉ាក់និងស៊ីរីក្រុមនេះធ្លាប់បានបើកការវាយប្រហាររហូតដល់ជិត100ដងប្រឆាំងទល់នឹងជនស៊ីវិលនៅអាហ្វហ្គានីស្ថាននិងប៉ាគីស្ថានក្រៅពីនេះពួកក្រុមរដ្ឋអ៊ីស្លាមខូរ៉ាសានធ្លាប់បានប៉ះទង្គិចគ្នាប្រមាណជា250ដងជាមួយនឹងកងកម្លាំងទ័ពអាមេរិកអាហ្វហ្គានីស្ថាននិងកងកម្លាំងទ័ពប៉ាគីស្ថានរាប់ចាប់តាំងពីខែមករាឆ្នាំ2017មកក្រុមរដ្ឋអ៊ីស្លាមខូរ៉ាសាននេះភារីស្ទើរតែរលាយបាត់រូបរាងអស់ពីមូលដ្ឋានដ៏សំខាន់របស់ពួកគេទៅហើយនៅភាគខាងកើតអាហ្វហ្គានីស្ថានកាលពីចុងឆ្នាំ2019ដោយសារតែរងការវាយប្រហារពីយោធាអាមេរិកអាហ្វហ្គានីស្ថាននិងរងការវាយប្រហារផងដែរពីក្រុមសកម្មប្រយុទ្ធរបស់តាលីបង់ដោយឡែកនៅពេលត្រូវបានគេសួរអំពីការគំរាមកំហែងភេរវកម្មធ្ងន់ធ្ងរនៅឯប្រលានយន្តហោះទីក្រុងកាប៊ុលអ្នកនាំពាក្យតាលីបង់ម្នាក់បានទទួលស្គាល់ពីហានិភ័យនេះជាហានិភ័យដែលបង្កជាបញ្ហាបន្ថែមទៅក្នុងស្ថានភាពដែលវឹកវរស្រាប់ទៅហើយនៅទីក្រុងកាប៊ុលក្រុមតាលីបង់បានស្ដីបន្ទោសថានេះគឺជាកំហុសរបស់សហរដ្ឋអាមេរិកទាំងស្រុងតែម្ដងភារីការសិក្សាថ្មីរបស់អាជ្ញាធរសុខាភិបាលអាមេរិកបានបង្ហាញថាវ៉ាក់សាំងប្រើបច្ចេកវិទ្យា mRNA របស់ក្រុមហ៊ុន Pfizer និង Moderna មានប្រសិទ្ធភាពប្រឆាំងនឹងមេរោគ COVID-19 បំផ្លាញថ្មីទម្រង់ Delta បាន 66%ដោយសារតែមេរោគ COVID-19 ទម្រង់ Delta កំពុងតែវាយលុកខ្លាំងហើយករណីឆ្លងថ្មីហក់ឡើងខ្ពស់វិញនោះអាជ្ញាធរសុខាភិបាលអាមេរិកបានសម្រុកធ្វើតេស្តបុគ្គលិកពេទ្យរាប់ពាន់រាប់ម៉ឺននាក់នៅក្នុងរដ្ឋចំនួន6ជារៀងរាល់សប្តាហ៍ដើម្បីវាយតម្លៃអំពីប្រសិទ្ធភាពនៃវ៉ាក់សាំងទាំងពីរខាងលើវ៉ាក់សាំង Pfizer និង Moderna ដែលសិតតែប្រើបច្ចេកវិទ្យា mRNA ត្រូវបានប៉ាន់ប្រមាណថាមានប្រសិទ្ធភាព 91% ក្នុងការសិក្សាដំបូងចន្លោះថ្ងៃទី14ខែធ្នូឆ្នាំ2000ដល់ថ្ងៃទី10ខែមេសាឆ្នាំ2021ប៉ុន្តែអំឡុងពេលមេរោគ COVID-19 Delta វាលុកខ្លាំងដោយគិតមកត្រឹមថ្ងៃទី14ខែសីហាគេបានរកឃើញថាវ៉ាក់សាំងទាំងពីរបានថយប្រសិទ្ធភាពមកត្រឹមតែ 66% តែប៉ុណ្ណោះប៉ុន្តែការការពារមិនឲ្យធ្លាក់ខ្លួនឈឺនៅតែមានប្រសិទ្ធភាពលើស 90% ដដែលសូមបញ្ជាក់ថាការថយប្រសិទ្ធភាពនេះរកឃើញស្របពេលដែលមួយថ្ងៃចុងក្រោយអាមេរិកបានរកឃើញអ្នកឆ្លងថ្មីមានចំនួនជាង 147,000 នាក់រីឯករណីស្លាប់ថ្មីមានចំនួនរហូតដល់ 1,134 នាក់ប្រធានាធិបតីហ្វីលីពីនលោក Rodrigo Duterte បានថ្លែងការពីពេលថ្មីនេះថាលោកនឹងចូលឈ្មោះជាអនុប្រធានាធិបតីជំនួសវិញអំឡុងកិច្ចការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រថ្មីនៅក្នុងឆ្នាំ2022ខាងមុខយោងតាមសារព័ត៌មាន Reuters បានឲ្យដឹងបន្តថាប្រទេសហ្វីលីពីនបើតាមច្បាប់រដ្ឋធម្មនុញ្ញជាតិគឺអនុញ្ញាតឲ្យប្រធានាធិបតីកាន់អំណាចបានត្រឹមតែមួយអាណត្តិតែប៉ុណ្ណោះក្រោមហេតុផលនេះហើយនៅក្នុងអាណត្តិក្រោយលោកប្រធានាធិបតីកាន់អំណាចបច្ចុប្បន្នគឺលោកឌុយតាតេបានថ្លែងថាខ្លួននឹងចូលឈ្មោះជាអនុប្រធានាធិបតីវិញនៅឆ្នាំក្រោយ
អំឡុងបទថ្លែងសន្ទរកថាថ្មីនេះលោកបានលើកឡើងថាលោកនឹងឈ្មោះជាអនុប្រធានាធិបតីហើយនឹងបន្តកិច្ចការងារជួយជាតិបន្តទៅទៀតដោយការងារអតិភិបបំផុតរបស់លោកគឺបទបង្ក្រាបបទល្មើសគ្រឿងញៀនលោកបានបន្ថែមថានៅពេលនោះលោកនឹងគ្មានអំណាចបញ្ជានឹងណែនាំឲ្យពួកគេធ្វើដូចមុនទៀតហើយប៉ុន្តែលោកនៅតែមានសិទ្ធិបញ្ចេញមតិជាសាធារណៈដដែលគូរំលឹកថាចាប់តាំងពីលោកឡើងកាន់អំណាចនៅក្នុងឆ្នាំ2016មកលោកដូចទៅទេបានចាត់វិធានការបង្ក្រាបថ្នាំញៀនយ៉ាងតឹងរ៉ឹងបំផុតនៅក្នុងប្រទេសហ្វីលីពីនហើយបច្ចុប្បន្នយុទ្ធនាការទប់ស្កាត់នៃជំងឺ Covid-19 បានក្លាយជាកិច្ចការមួយទៀតដែលលោកកំពុងតែផ្ដោតសំខាន់ខ្លាំងប្រទេសជប៉ុននៅព្រឹកថ្ងៃនេះបានប្រកាសពង្រីកផែនការដាក់ស្រុកនៅតំបន់ចំនួន8បន្ថែមទៀតនៅក្នុងស្ថានភាពអាសន្នខណៈដែលករណីឆ្លងនៃជំងឺ Covid-19 ទម្រង់ថ្មី Delta នៅតែបង្កើនអនុភាពវិលុកយោងតាមសារព័ត៌មាន CNA បានបន្តឲ្យដឹងថាពីមុនមកតំបន់ចំនួន13ត្រូវបានរដ្ឋាភិបាលជប៉ុនដាក់ក្រោមច្បាប់រដ្ឋបတ်តឹងរឹងបំផុតដើម្បីទប់ស្កាត់កំណើនករណីឆ្លងនៃជំងឺ Covid-19 គណៈដែលស្ថានភាពមិនទាន់ថមថយនៅឡើយនោះជំងឺ Covid-19 ទម្រង់ Delta បានពង្រីកតំបន់វិលុកបន្ថែមទៀតនាំឲ្យអាជ្ញាធរបង្ខំចិត្តបិទតំបន់ចំនួន8បន្ថែមទៀតនាំឲ្យតំបន់ក្រហមកើនឡើងរហូតដល់21តំបន់នៅក្នុងប្រទេសជប៉ុនរដ្ឋមន្ត្រីសេដ្ឋកិច្ចលោក Nishimura បានថ្លែងថាករណីឆ្លងធ្ងន់ធ្ងរបានកើនឡើងយ៉ាងឆាប់រហ័សនាំឲ្យប្រព័ន្ធសុខាភិបាលនៅក្នុងស្រុកជួបវិបត្តិយ៉ាងខ្លាំងលោកបានបន្តថាចំពោះក្រេដែលដាក់អ្នកជំងឺនៅក្នុងទីក្រុងតូក្យូមួយប៉ុណ្ណោះគឺប្រើប្រាស់អស់ចំនួន 90% បាត់ទៅហើយរហូតទៅដល់ថ្នាក់អ្នកជំងឺថ្មីជាច្រើនត្រូវដាក់ឲ្យសម្រាប់ព្យាបាលពីផ្ទះតែម្ដងគូរំលឹកថាគិតត្រឹមល្ងាចថ្ងៃទី25ខែសីហានេះប្រទេសជប៉ុនមានអ្នកឆ្លងជំងឺ Covid-19 សរុបជាង1.3 លាននាក់ហើយអ្នកស្លាប់វិញមានចំនួនជាង 15,000